ប្រភពព័ត៌មានដែលគួរឲ្យជឿជាក់និងទុកចិត្តបានបំផុតនៅកម្ពុជាទូរទស្សន៍ព័ត៌មាន BTV កំពុងនាំមុខក្នុងការផ្ដល់ជូនព័ត៌មានកាន់តែលម្អិតពឹស្ដារនិងគ្រប់ជ្រុងជ្រោយអំពីព្រឹត្តិការណ៍ដែលកំពុងកើតមានឡើងក្នុងព្រះរាជាណាចក្រកម្ពុជានិងនៅជុំវិញពិភពលោក។ ប្រភពព័ត៌មានដែលគួរឲ្យជឿជាក់និងទុកចិត្តបានបំផុតនៅកម្ពុជាទូរទស្សន៍ព័ត៌មាន BTV កំពុងនាំមុខក្នុងការផ្ដល់ជូនព័ត៌មានកាន់តែលម្អិតពឹស្ដារនិងគ្រប់ជ្រុងជ្រោយអំពីព្រឹត្តិការណ៍ដែលកំពុងកើតមានឡើងក្នុងព្រះរាជាណាចក្រកម្ពុជានិងនៅជុំវិញពិភពលោក។ ផ្ដល់ជូនសម្រាប់កម្ពុជាទូរទស្សន៍ព័ត៌មាន BTV នាំមកនូវភាពច្បាស់លាស់គុណភាពខ្ពស់ទាំងសេចក្តីរាយការណ៍និងការគ្រប់ដណ្ដប់ព័ត៌មានទូរទស្សន៍ BTV សម្រាប់ប្រជាជនកម្ពុជាទូរទស្សន៍ BTV សម្រាប់ប្រជាជនកម្ពុជា។ យក style ការជាងហ្នឹងអញ្ចឹងទូរទស្សន៍ BTV ប្រភពព័ត៌មានដែលគួរឲ្យជឿជាក់និងទុកចិត្តបានបំផុតប្រភពព័ត៌មានដែលគួរឲ្យជឿជាក់និងទុកចិត្តបានបំផុតនៅកម្ពុជាទូរទស្សន៍ BTV កំពុងនាំមុខក្នុងការផ្ដល់ជូនព័ត៌មានកាន់តែលម្អិតពឹស្ដារនិងគ្រប់ជ្រុងជ្រោយអំពីព្រឹត្តិការណ៍ដែលកំពុងកើតមានឡើងក្នុងព្រះរាជាណាចក្រកម្ពុជានិងនៅជុំវិញពិភពលោក។ ផ្ដល់ជូនសម្រាប់កម្ពុជាទូរទស្សន៍ BTV នាំមកនូវភាពច្បាស់លាស់គុណភាពខ្ពស់ទាំងសេចក្តីរាយការណ៍និងការគ្រប់ដណ្ដប់ព័ត៌មានទូរទស្សន៍ BTV សម្រាប់ប្រជាជនកម្ពុជាផ្ដល់ជូនសម្រាប់កម្ពុជាទូរទស្សន៍ BTV នាំមកនូវភាពច្បាស់លាស់គុណភាពខ្ពស់ទាំងសេចក្តីរាយការណ៍និងការគ្រប់គ្រងនិងការគ្រប់ដណ្ដប់ព័ត៌មានផ្ដល់ជូនសម្រាប់កម្ពុជាទូរទស្សន៍ BTV នាំមកនូវភាពច្បាស់លាស់និងគុណភាពខ្ពស់ទាំងសេចក្តីរាយការណ៍និងការគ្រប់ដណ្ដប់ព័ត៌មានទូរទស្សន៍ BTV សម្រាប់ប្រជាជនកម្ពុជា។ style slow មួយប្រភពព័ត៌មានដែលគួរឲ្យជឿជាក់និងទុកចិត្តបានបំផុតនៅកម្ពុជាទូរទស្សន៍ព័ត៌មាន BTV កំពុងនាំមុខក្នុងការផ្ដល់ជូនព័ត៌មានកាន់តែលម្អិតពឹស្ដារនិងគ្រប់ជ្រុងជ្រោយអំពីព្រឹត្តិការណ៍ដែលកំពុងកើតមានឡើងក្នុងព្រះរាជាណាចក្រកម្ពុជានិងនៅជុំវិញពិភពលោក។ ផ្ដល់ជូនសម្រាប់កម្ពុជាទូរទស្សន៍ BTV នាំមកនូវភាពច្បាស់លាស់និងគុណភាពខ្ពស់ទាំងសេចក្តីរាយការណ៍និងការគ្រប់ដណ្ដប់ព័ត៌មានទូរទស្សន៍ BTV សម្រាប់ប្រជាជនកម្ពុជាទូរទស្សន៍ BTV សម្រាប់ប្រជាជនកម្ពុជា។